ដើម្បីចូលរួមរំលែកទុកក្នុងបុណ្យឈាបនកិច្ចរបស់លោកតាស្រស់ដែលបានទទួលអនិច្ចធម្មក្នុងព្រះជន្មាយុ62ព្រះវស្សានៅវត្តជ្រប់ចាស់ លោកអ្នកសប្បុរសជាទីមេត្រីកម្មវិធីមនុស្សធម៌វប្បរសាស្រ្តកណ្ដាខ្ចាស់នៅក្នុងថ្ងៃសុក្រ19ខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី21ខែឧសភាឆ្នាំ2021នេះព្រះអង្គគ្រូសច្ចៈរកិតោសិនសុជុំព្រះគ្រូសូត្រឆ្វេងបានតំណាងព្រះធម្មាលង្ការមុនីចន្ទសុជុនដែលជាព្រះគ្រូចៅអធិការវត្តនេះផ្ទាល់ នីមົນនាំយកនៅទេវធម៌មួយចំនួនមានអង្គរ50គីឡូក្រាមពីពីកេះទឹកត្រីស៊ីអ៊ីវនិងថាវិការមួយចំនួនដើម្បីចូលរួមរំលែកទុំក្នុងបុណ្យឈាបនកិច្ចរបស់លោកតាស្រស់ដែលបានទទួលអនិច្ចធម្មក្នុងព្រះជន្មាយុ62ព្រះវស្សានៅវត្តជ្រប់ចាស់សូមលោកម្ចាស់តានិមន្តទៅកាន់សុគតិភពកំបីអខានឡើយហើយនាពេលថ្មីៗនេះដោយមិនឃើញថាព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដើម្បីសិក្សាភាសាបាលីមានកំណើនឡើងនោះ ពុទ្ធបរិស័ទនៅក្រុងសិរីសុផុនមានសទ្ធាជ្រះថ្លាបានប្រគេនអង្គរសម្រាប់ផ្គត់ផ្គង់ជីវភាពព្រះសង្ឃក្នុងរដូវកាលកូវីដ19នេះផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 1 ដុល្លារ 5 កាក់និងចូលរួមចាក់ដី1 លានតម្លៃ 25,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈអុជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ